Đấy, bông bông từng ngọn kia, ngày ní mà chụp nên trong tiết hai, cho mùi rồi biếm này cá thơ tắc sần đài cỏ hòm nhie nhie, hai bắt chế lọ mình tan, xongรับsọc hiệp dưỡng á nè, đà nó không sần đài cỏ hòm dưỡng đông xẹp ấy, vì sầu từ đó chiết fiber cho mùi nồng protein đó nè, hai bia trong núi tròn khăn mình tan, từ đó bánh hà bẻ đông, hay nâng ở tận nôm bà em ấy, vì cắt bằng thôi ban tròn trắng á nè, hay dưỡng ai từ tua tiên nhâm cả đài rư cọ đặt cọ từ trẻ bẹp đấy, sẹp bông bông để trôi chật ở chia từ trẻ nè, hay dưỡng ai tục nó không tu từ cọ ban dạ pe du cô xóm đá phải chỉ 4-5 ថ្ងៃទៅមកទឹកអីដែរណាចានិយាយទៅពិតជាមានអាជីវរស់ឈ្ងុយឆ្ងាញ់ហើយល្អសម្រាប់សុខភាពយើងទៀតចាអូខេឥឡូវមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីឥឡូវយើងទៅមើលពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងចាដែលយើងមានត្រូវការសណ្តែកក្រហមសណ្តែកហ្នឹងយើងត្រូវការ5ទឹកទុកប្រហែលរយៈពេល5ម៉ោងអីណាបងដើម្បីឲ្យពេលស្ងោរទៅឆាប់ផុយជាមួយនឹងទឹកដោះគោស្រស់ចាហើយជាមួយនឹងអំបិលបន្តិចផងដែរហើយបន្ទាប់មកទៀតយើងត្រូវការមានទឹកដោះគោខាប់ដែរបើបងអត់ចូលចិត្តមិនបាច់ដាក់ក៏បានដែរនេះនាងខ្ញុំដាក់ដើម្បីបន្ថយស្ករណាចាបន្ទាប់មកទៀតយើងត្រូវការមានស្ករសហើយនឹងស្លឹកតយយើងបន្តិចផងដែរដើម្បីឲ្យមានក្លិនឈ្ងុយណាចាប៉ុណ្្នេះឯងសម្រាប់គ្រឿងផ្សំឥឡូវយើងទៅមើលពីរបៀបធ្វើរបស់យើងវិញម្ដងដល់ដំបូងឡើយសម្រាប់សណ្តែកដែលយើងបានត្រាំទឹកហ្នឹងយើងលាងវាពី3ទឹកឲ្យស្អាតណាបងចាហើយយើងត្រាំទុករយៈពេល5ម៉ោងអញ្ចឹងបន្ទាប់មកទៀតគឺយើងចាក់ចូលទៅក្នុងឆ្នាំងមួយទៅដើម្បីយកវាទៅដាំហើយទឹកបងអាចដាក់3ភាគនៃសណ្តែកណាបន្ទាប់មកទៀតយើងធ្វើការដាក់ដាំសណ្តែកហ្នឹងចានៅពេលដែលទឹកយើងបានពុះល្អហើយគឺយើងអាចធ្វើការបថយភ្លើងយើងដាក់ភ្លើងតិចហើយរំងាស់វាចោលណាបងចាយើងរំងាស់វាចោលប្រហែលជាខ្ទង់30នាទីអីដើម្បីឲ្យសណ្តែកយើងផុយល្អអូខេឥឡូវបន្ទាប់ពី30នាទីក្រោយមកសណ្តែកយើងនេះគឺបានឆ្អិនល្អហើយវាផុយល្អហើយចាអញ្ចឹងបងអាចស្រង់វាដាក់ចូលក្នុងចានមួយទុកឲ្យរាងត្រជាក់បន្តិចណាមុននឹងយើងយកទៅកិនចាអូខេឥឡូវយើងទុកវារៀងត្រជាក់តិចទៅហើយសម្រាប់ទឹកនេះគឺយើងអត់ចោលទេយើងទុកលាយសណ្តែកយើងដាក់ដាំវិញណាបងចាអូខេឥឡូវសណ្តែកនេះខ្ញុំនោះវារៀងត្រជាក់ហើយដោយសារតែនេះខ្ញុំប្រើក្លោជ័រក្លុកណាអញ្ចឹងយើងទុកវាត្រជាក់តិចទៅដើម្បីកុំឲ្យវាមានបញ្ហាជាមួយនឹងក្លោបើយើងប្រើក្លោថ្មយើងអាចកិនទាំងក្តៅក៏បានដែរចាបន្ទាប់មកទៀតគឺយើងចាក់ទឹកដោះគោស្រស់យើងចូលយើងចាក់ឲ្យមកស្មើជាមួយសណ្តែកយើងណាបងហើយបើបងចូលចិត្តជាខ្ទិះដូងអីបងអាចលាយជាខ្ទិះដូងអីក៏បានដែរតែនាងខ្ញុំអត់ចង់ប្រើខ្ទិះដូងណាចង់ប្រើទឹកដោះគោស្រស់ជាងអញ្ចឹងបន្ទាប់ពីរួចមកយើងធ្វើការយកវាទៅក្លុកណាបងចាហើយធ្វើការក្លុកហ្នឹងគឺយើងក្លុកឲ្យម៉ត់តែម្ដងណាដូចយើងធ្វើទឹកស្តែកខៀវយើងដែរចាគឺម៉ត់បែបនេះទៅជាផាក់បែបហ្នឹងណាផុកអញ្ចឹងណាចាអូខេបន្ទាប់ពីម៉ត់ហើយគឺយើងអាចយកសណ្តែកដែលយើងបានក្លុកបាញ់មិញហ្នឹងយកមកចាក់ចូលទឹកសណ្តែកដែលយើងបានស្ងោរវិញដើម្បីធ្វើការដាំណាចាដោយសារសណ្តែកហ្នឹងច្រើននាងខ្ញុំធ្វើ2ដងណាចាដល់ពេលអញ្ចឹងយើងបន្ទាប់ពីចាក់ចូលហើយគឺយើងធ្វើការកូរវាឲ្យសព្វជាមួយនឹងទឹកណាបងកុំឲ្យវានៅផុកផ្សេងទឹកផ្សេងណាចាបន្ទាប់មកទៀតយើងអាចដាក់ស្ករសចូលបានហើយបើបងចូលចិត្តផ្អែមឬក៏អត់សូវផ្អែមអីយើងអាចដាក់លៃលកតាមនឹងអញ្ចឹងណាចាហើយយើងកូរវាឲ្យរាងរលាយស្ករបន្តិចមកបន្ទាប់មកទៀតយើងដាក់ទឹកដោះគោខាប់ចូលចាហើយសម្រាប់រង្វាស់បងអាចមើលនៅក្នុង description ដែលនាងខ្ញុំបានសរសេរនៅខាងក្រោមវីដេអូនឹងបានចាអូខេហើយបន្ទាប់មកទៀតយើងធ្វើការកូរវាឲ្យសព្វអញ្ចឹងហើយយើងដាក់អំបិលបន្តិចចូលផងដែរចាហើយយើងកូរវាដូចគ្នានិយាយទៅយើងកូរគ្រឿងឲ្យរលាយអស់ចឹងទៅពេលដែលយើងដាំតាមមកពុះគឺហើយហ្មងយើងបាច់ខ្លាចថាស្ករយើងវាអត់ទាន់រលាយអីចឹងណាអូខេឥឡូវយើងធ្វើការបើកភ្លើងដាក់ដាំចោលទៅហើយយើងអាចបន្ថែមជាមួយនឹងស្លឹកតយ 4-5 សន្លឹកដោយដែលខ្ញុំបានបង្ហាញហ្នឹងហើយបងអាចបត់វាមូចងអញ្ចឹងមកដើម្បីកុំឲ្យវារាយប៉ាយនៅក្នុងឆ្នាំងពិបាកយើងស្រង់ចេញណាចាអាចធ្វើបែបហ្នឹងមកចងវាអញ្ចឹងចាហើយបងចូលក្នុងឆ្នាំងយើងទៅបិទគម្របទុក
ហើយដាក់ដាំវាឲ្យពុះណាបងចានៅពេលដែលស្បែកយើងបានពុះបែបហ្នឹងហើយបងអាចបិទភ្លើងបានព្រោះហ៊ានតែបើកយូរទៀតគឺស្បែកហ្នឹងផុលពេញមួយឆ្នាំងតែម្ដងអូខេឥឡូវនេះខ្ញុំធ្វើការបិទភ្លើងវិញណាចាដល់ពេលយើងបិទទៅវារៀងថមថយទៅវិញហើយចាឥឡូវគឺរួចរាល់ហើយសម្រាប់ទឹកសណ្តែកយើងហ្នឹងគឺងាយស្រួលខ្លាំងមែនតើហើយនិយាយទៅគឺល្អសម្រាប់ស្រីយើងណាបងចានេះណាពេលនៅក្តៅអញ្ចឹងវារៀងអត់សូវខាប់ណាបងចារៀងរាវតែមិនរាវខ្លាំងទេហើយបើសិនជាបងចង់ឲ្យបានខាប់ល្អបងអាចទុកឲ្យត្រជាក់ហើយដាក់ចូលក្នុងទូទឹកកកហើយយើងអាចលាយជាមួយនឹងទឹកកកទទួលទានបែបនេះណានិយាយទៅមកពីហត់អីញ៉ាំទៅមានកម្លាំងតែម្ដងចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ